នគរបាលនៅរដ្ឋអាសាមភាគឥសាននៃប្រទេសឥណ្ឌាឃាត់ខ្លួនពួកសកម្មប្រយុទ្ធបាន2នាក់ដែលជាមុខសញ្ញារបស់ក្រុមឧទាមមកពីបរណសេរូបរួមរំដោះរដ្ឋអាសាមឬហៅកាត់ថា ULFA បើតាមសេចក្តីរាយការណ៍បានដឹងថាក្រុមសកម្មប្រយុទ្ធដែលមានឈ្មោះថា Bugohan បានមកដល់ស្រុក Gobara ដើម្បីចូលរួមនៅក្នុងចាគឺដើម្បីចូលរួមជាសម្ងាត់ជាមួយនឹងនគរបាលដែនដីនៅតំបន់ Gibara ក៏ប៉ុន្តែសកម្មភាពនោះគឺត្រូវបានភ្នាក់ងារស៊ើបការណ៍សម្ងាត់ឃាត់ខ្លួនបានភ្លាមៗតែម្ដងនគរបាលបានដឹងថាមានជនសង្ស័យម្នាក់ទៀតត្រូវបានសមត្ថកិច្ចឃាត់ខ្លួនបានបន្ទាប់ពីមានការសួរចម្លើយទៅលើក្រុមសកម្មប្រយុទ្ធដែលរដ្ឋាភិបាលរបស់ប្រទេសឥណ្ឌាបានប្រកាសនៅនយោបាយនីតិសម្បទាពលគឺផ្ដល់នឹងការលើកទឹកចិត្តឲ្យក្រុមយុវជនវង្វេងផ្លូវបោះបង់ចោលនូវសកម្មភាពខុសឆ្គងវិលមកចូលរួមនៅក្នុងសង្គមជាតិវិញដើម្បីភាពសុខដុមរមនានៅក្នុងប្រទេសរបស់ខ្លួននោះ។